บาดคนนาปีบารานบาดคนปรกตุยกัดเอาคนปรกเอากัดเอาเลยเจ้ไอ้คนไตรกัดเอาเลยจังเด้อนะมันในทาพี่เด้อหมอเก็บไว้คนปรกคนไตรนี่กัดเตะลองเสียเต้เด้อนะบาดคนกระมุ่งคือกัดเอาเลยเสียไอ้คนปรกคือกัดเอาลงเจ้คือลงปรองบลีเด้อนะแต่ไปซาบาดสมัยโอ้ยคนไตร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 ค
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ដើម្បីកិត្តិយសនឹងញ៉ាំកម្មវិធីរបៀបសុវត្ថិភាពបាទលោកកញ្ញាយកបាទអង្គមុខនិយាយឡើយបងស្រ័យនៅវត្តជម្រាបបាទក្រុមចំណងជើងខាងទឹកជ្រោះប៊ូស្រាបងស្រ័យជំនួយនឹងកញ្ញាស្រីនេះអានឡាប៉ើប៉ើប៉ើបងស្រ័យសេនតាអត់ទៅកាមេរ៉ូអានឡាបងសេនអបាយជួយកាមេរ៉ូបងអាចអស់គ្នាដើម្បីញ៉ាំកម្មវិធីរបៀបសុវត្ថិភាពគ្រីថ្ងៃនេះបាទ ក៏ត្រៃជាលោកអ៊ំដែលបានចូលរួមក្នុងថ្ងៃនេះបាទអភិវភិរថ្ងៃនេះមានភាពសន្តិភាពបាទដែលសាមញ្ញលោកអ៊ំលោកពូបាទដែលចូលរួមក្នុងកម្មវិធីនេះក្នុងរោងបាទធម្មតាទេ
បាទអរគុណអង្គពូគឺស្ងាត់រោគឺអត់សប្បាយអញ្ចឹងឥឡូវថ្ងៃនេះក៏ជុំជម្រាបជូនដល់ភ្ញៀវទាំងអស់បាទថ្ងៃនេះគឺថ្ងៃបើកវេទិកាមួយនឹងអាចប្រឡងជម្រៀងបាទបាទសិនជាបាទលោកពូលោកពូទាំងអស់ដែលជួយចូលរួមបាទមានសំនៀងពីរោះអាចឡើងប្រកួតប្រជែងបាទថ្ងៃនេះបាទបាទ បាទខ្ញុំបាទសូមបកស្រាយនៅវត្តជំនាញទីបន្តទៅទៀតដើម្បីកំដរនៅបរិយាកាសបាទខ្ញុំហើយនៅក្នុងនេះបាទសូមគ្រប់ជើងមកប្រុសនៅតុកខាងស្ដាំចាំបានបាទឡើងមកស្រាយនៅវត្តជំនាញរបស់ក្រុមចំណងជើងថាចិត្តនៅតែគិតប្រាថ្នាបាទសូមសម្លេងហូបមកណាបាទ Thank you.
Bye.
ចាំបងប្រុសដែរស្ម័គ្រចិត្តដើរបោះស្រ័យនៅបទជាតិទៅរៀនជាចង្វាក់រង្វង់ខ្សែផ្លាវអមេនអូខេបាទសូមសំលេងបោះសាទរបស់ខ្ញុំដែរបាទថ្ងៃនេះខ្ញុំគោរពជូនមកអស់បាទ